បាទខ្ញុំជឿជាក់ថាទស្សនិកជនប្រហែលជាដឹងប្រវត្តិឈឹមលីម៉ាច់ច្រើនមែនទែនអញ្ចឹងមិនបាច់ខ្ញុំជម្រាបបន្ថែមទេគឺមកចាប់អារម្មណ៍ទស្សនាការប្រកួតលើសាយវៀនតែម្ដងព្រោះថានេះគឺជាការប្រកួតចុងក្រោយរបស់បាទអ្នកឈ្នះនឹងទទួលបានប្រាក់លានក្នុងកម្មវិធីម៉ារ៉ាតុងកូជុលក៏បញ្ជាក់សារជាថ្មីហ៊ុនលួងបង្គោលខៀវអ៊ីនឌីម៉ាបង្គោលក្រហមមួយជើងស្ដាំបាទសេរីក្លឹបពេលេគឺមាំមាំណាស់មៃសុតពេលេធ្លាប់ចាញ់ផលសុផាន់តែហ៊ួនលួងមកសងសឹកឲ្យពេលេបានសម្រេចដោយឈ្នះបន្ទុកចាយកម្លាំងច្រើនសម្រាប់កីឡាករថៃឬជាកីឡាករកម្ពុជាតែគីតនីម៉ាមានតែមត្រង់ថាគាត់អាចសម្រាកបានមុន3នាទី3ទឹកបាត់អញ្ចឹងក៏មានកម្លាំងរៀងដកបានវែងជាងកីឡាករថៃបន្តិចដែរតែនៅតែបានសម្រាកដូចនេះអញ្ចឹងបាទឃើញថាអ្នកទាំងពីរនៅរងចាំមើលគ្នាទៅវិញទៅមកធាក់ទៅវិញទៅមកឥឡូវនេះទីមកធាក់បានមកជើងស្ដាំជូតជើងឲ្យស្គួតតិចងាយស្រួលបំលាស់ទីទីមកបាទមករយៈនេះគឺជោគជ័យមែនតើឆ្នាំ2017គឺជាឆ្នាំជោគជ័យបំផុតរបស់ឌីម៉ាចូលមួយញុលញុលតែត្រៀមតែខំមិនឆ្វេងឆ្អឹងម្ដាយរបស់ឌីម៉ាមិនដែលមានប្រវត្តិមកទេហ៊ុនលួងប្រយ័ត្នច្រើនមែនទែននៅក្នុងទឹកទី1នេះចូលអាយ៉ាឆោត្រឹងចូលចាំមើលទៅចាក់ខាងក្រោមឌីម៉ាមួយឌីម៉ាចាក់សងតែហ៊ុនលួងខកឆក់មកដៃស្ដាំល្អមែនទែនបានមួយប្រើដៃមួយប្រើជើងធាក់ទប់ហើយក៏បានបញ្ចប់ទឹកទី1បាត់ទៅហើយក្នុងឆ្នាំ2018នេះទៀតសោតឌីម៉ាក៏កំពុងត្រៀមបង្កើតប្រវត្តិសាស្ត្រជាបន្តទៀតទឹកទី2សង្ឃឹមថាការសម្រុករបស់កីឡាករទាំងពីរនឹងអាចប្រែប្រួលបានច្រើនជាងមុនសម្ជាតិគូនេះគឺ5ទឹកបាទតែក្នុងមួយទឹកមានតែ2នាទីទេឆ្វេងហ៊ុនលួងបាត់អីចាបោះមកជើងនេះមកចាក់ខាងក្រោមឆ្វេងស្ដាំរបស់ហ៊ុនលួងវិញរឹងមាំមែនទែនសម្រាប់ហ៊ុនលួងញុលមួយមួយជាយៀបតែខាងក្រោមទីមកចាក់ខាងក្រោមមួយបាត់ពេញផ្លូវតែម្ដងលាន់តែផ្លាប់ញោលបាទលោកវិញល្អមែនតើបោះនៅខាងលើសងឆ្វេងវិញវាយពួកតាត់តាមមួយបោះត្រូវទេញោលឆ្វេងទៅដែរសម្រាប់ឌីម៉ាជាយឹមធាក់ឲ្យចូលតែចូលនៅចលោច្រើនហ៊ុនលួងក៏ដឹងថាកីឡាករខ្មែរពេលច្រើនល្អកែងណាស់បាទតែហ៊ុនលួងនេះល្អដែរចាក់ខាងក្រៅមួយតែអត់ស្រើខ្លួនឯងនេះមកឲ្យតែចេញដៃម្ដងៗពេលច្រើនតោះមែនតើហ៊ុនលួងយកឆ្វេងមួយទៀតយកឆ្វេងមួយទៀតបាទជាយឹមអេឡង់ប្រេតាត់ហើយយកឆ្វេងម្នាក់មួយយកឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងមួយទៀតពេញតែម្ដងហ៊ុនលួងបាទនេះមកចង់លេឡាចាក់ឆ្វេងខាងក្រៅមួយរឹងអឺតែម្ដងទៀតឌីម៉ាញុលឆ្វេងទៅដែរញុលវិញបាច់តាមប្រអើបន្តិចបាត់ហើយមិនបញ្ហាសម្រាប់កីឡាករឌីម៉ាញុលឆ្វេងទៅដែរបាច់ឆ្វេងគួរគួរសិនគាត់ឈោះចូលប្រកដាក់មួយទៀតតែចប់ទឹកទីវេឈានចូលដល់ទឹកទី3ញោលឆ្វេងលក្ខណៈវាយឆ្វេងគាត់តាមឌីម៉ាឆ្វេងតាមឆ្វេងតាមចូលអូអាលើកមកគួរតែដល់ខាក់ឆ្វេងមួយទៀតឌីម៉ាឌីម៉ាចូលញោលហក់គាត់តាមមិនរកកែងតាមមិនរកហើយពីទឹកមួយនិងទឹកពីរកន្លងមែនតើញោលកែងបាក់មួយទៀតរៀងចំពុកជើងតិចបាទគាត់តាមស្រែកអញ្ចឹងក៏ដូចគ្នានេះកំពុះពួយជាងណាចូលចូលចូល
្រើមិញ1នាទីគាត់តាមម្ដងបាទ1នាទីគាត់តានេះមិនដាក់មកប្រើធ្វើឲ្យទស្សនិកជនគ្រប់ត្រមែនតើហើយខ្លះមិនត្រូវខ្លះតែនេះក៏ជាការសុបាយចិត្តមួយផងដែរចុកគុំទីម៉ាមួយទៀតហើយគៀបជាប់តាមម្ដងគុណលួងបើតាមមិនហ៊ានតោចុកគុំជាមួយអញ្ចឹងទៅសុំហក់តោមករួចអសិនណាបាទគាត់ឯកជននេះគឺគេហៅថាកំពុងតែไอ้โหๆนี่ต้องปิดตัวกับกุ๊ดเนี่ยก้มบกไปบกมาโดยที่มาสมรบพลาดที่นี่สันน้อยเวนะดาคุณลุงพยายามปรองโจดีมาฮะประชาโจไว้ถอยด้วยគ្នាบอลข้างกลาง1ฮะตัวสนามระบอบคุณลุงโจโจจะคงตุ้งโลดครับช่วยจะคงตามក្រោយមួយទៀតดีมาគងរបស់ហ៊ុនលួងចកលហ៊ុនលួងទីម៉ាទីម៉ាទីយកទៅចុកគងរបស់ហ៊ុនលួងមួយទៀតលោកអញ្ញាករញ៉ែកហើយក៏ចាប់ទឹកទី3ល្មមបាទសូមអរគុណដល់កោចលបង្កើតធម្មពលនិងភាពច្រើនវ័យជាមួយវីតាមីន B6 B12 និងតូរីនទឹកទី4យ៉ាងនេះសំពីទឹកទៀតបាទទឹកនេះនិងទឹកចុងក្រោយបាទហើយជារកឃើញហើយបាទពីរទឹកទៀតទេនិងរកឃើញម្ចាស់ប្រាក់លៀនសម្រាប់ការប្រកួតម៉ារ៉ាតុងញយញយគួរឆ្វេងមើលវាយកែងវាយឆ្វេងមួយទៀតទីម៉ាថយផុតមកស្រូវទេគាត់ឆ្វេងម្នាក់មួយពេញតែម្ដងទឺដាក់គ្នាទៀតបាទនៅចឡោចឡោមកទឹកអ្នកទាំងពីរកំពុងតែគ្រឹះទៅវិញទៅមកមែនតើញៀនដល់ខាងក្រោមញុលញុលអូយវត្តម្ដាយឲ្យផុតចូលមួយទៀតប្រងនឹងបុកកែងដូចគ្នាបុកមុខកណូតហើយស្ដាំមួយទៀតឌីម៉ាគាត់ឆ្វេងចាក់ខាងក្រោមរបស់ឌីម៉ាឌីម៉ាត្រូវវួនលឹងតត់មកជើងចូលវិញហើយយាមតែខាងក្រោមបាត់វួនលោកកែតត់ស្កាត់មែនតើកែងបត់ពីខាងលើសងស្ដាំឆ្វេងវិញខោហើយតត់ស្ដាំឌីម៉ាចូលឆក់ឆ្វេងម្ដាយទៀតគូនេះពិតជាស្វាត់ស្វាញមែនតើអត់មានណាមានព្រៀបជាងណាទេបាទកែងបត់ពីខាងលើចុះក្រោមយាមប្រើជង្គង់ឆ្វេងជង្គង់ស្ដាំទីមកតោះជង្គង់លោកអញ្ញាកដាជារិទ្ធជាយាមខត់អ្នកទាំងពីរបន្តការប្រកួតទៀតចុះកែងបត់មួយទៀតហ៊ុនលួងអោនផត់អោនផត់ជាបែបែអត់ខែមទេរក្សាភាពថ្លៃថ្នូរដូចគ្នាអត់ហើយហើយចូលចាប់ជើងបានចាប់ជើងបានកែងបាទការកែងបុកត្រង់យកតែម្ដងពេលវេលាសល់12នាទីចុងក្រោយបាទ12នាទីជាងឆ្វេងឆ្វេងតឆ្វេងមួយទៀតនេះមកតែនាំតឆ្វេងវិញហក់តឆ្វេងកែងឆ្វេងយោចប់ទឹកទី4អស្ចារ្យមែនទែនប៉ាជាមួយឃីមឌីម៉ាបាទឈ្មោះគាត់ពីមុនឃីមឌីម៉ាតែឥឡូវគាត់ដោដាក់ខុនឌីម៉ាតាមសកលកំណើតអត្តសញ្ញាណប័ណ្ណទឹកទី5ចូលភ្លាមវត្តឆ្វេងម្ដាយភ្លាមខុនឌីម៉ាយ៉ាឆ្វេងស្ដាំមួយតតស្ដាំមកទៀតខុនលួងទីម៉ាចូលញុលឆ្វេងឆ្វេងឆក់ស្ដាំឡើងមកជង្គង់ពុនលុំជាយាមប្រើជង្គង់បែកបែកជាយាមຕົកអ្នកទាំងពីរលោកអញ្ញាក្រាញ៉ែកបាទតែរៀនខែមវាបន្តិចដែរមិនអីទេបន្តការប្រកួតទៀតចោលចោលឆ្វេងស្ដាំតតស្ដាំវាយឆ្វេងមួយទៀតដោះហក់តតស្ដាំពុនលួងទីម៉ាហក់វិញទីម៉ាក៏ឲ្យចូលបុកអាយចូលមកចូលមកឆ្វេងបណ្ដៃពេញតាមទ្រូងលើកលើកបាត់រៀងប្រព្រឹត្តប្រាច់ចង្គង់មួយទៀតឌីម៉ាចង្គង់សងវិញពួនលួងចង្គង់ឌីម៉ាពួនលួងបាត់ចង្គង់ឌីម៉ាក៏បាត់ចង្គង់ដូចគ្នាបាទលោតយកដង្ហើមបាទអត់តាត់ចាប់ជើងបានចាប់ជើងបានរុញរុញរុញចង្គង់មួយឡនណាបាត់ចាប់ឆ្វេងអត់ដូចគ្នាហើយបាទអត់ដូចគ្នាហើយឆ្វ
ឆ្វេងមួយដោនឹងការតតស្កាត់ប៊ុនលួងអត់ទូតមកចាប់ជើងបានចាប់ជើងបានជិះយឹបបាត់រៀងខ្លួនកំពុងឆ្វេងកំពុងឆ្វេងអូអូបុកនឹងលោកអញ្ញាកដាទៀតដល់វិនាទីចុងក្រោយនីម៉ាដើរចូលវិញម្ដងគាត់ឆ្វេងកំនីម៉ាចាប់បានដៃចាប់ខ្សែវាជាប់លោកអញ្ញារះក៏ញែកដូចគ្នាទីម៉ាគឺព្យាយាមដើរយកដើរយកដើរយកហើយក៏ចាប់ទឹកទី5ល្មមទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកច្ឆ័នចៅក្រុមលោកស៊ិនប៊ុនធឿនបានឲ្យបន្ទូ97ទល់នឹង98បង្គោលខៀវចៅក្រុមលោកអិនខេមរិនបានឲ្យបន្ទូ98ទល់នឹង97បង្គោលក្រហមចៅក្រុមលោករៀមកុសលបានឲ្យបន្ទូ98ទល់នឹង97ចៅក្រុមលោកជ្រាសុភ័ក្របានឲ្យបន្ទូ98ទល់នឹង97ដូចគ្នានឹងចៅក្រុមចុងក្រោយគឺលោកម៉ុនសុខុនបានឲ្យបន្ទូ97ទល់នឹង98ដែរដូច្នេះលទ្ធផលមិនឯកច្ឆ័ន4-1បានទៅលើកីឡាករបង្គោលខៀវហ្វុនលួងប៉េលេបូ